្បាប់អរិយសទ្ធាបទកកតិវគ្គទី3មិនដឹងឬអ្វីក្នុងរាជលោកីរាជការចង្អៀតនរណាទុកឯងលេងវាដៃព្រៀតឃើញហើយគេបៀតដំរៀតរាជការហេតុនោះគួគិតគួកាន់គំនិតគួគិតឧស្សាហ៍សង្វាតរោគរៀនរោគមានសាស្ត្រាដំរិះប្រាជ្ញាបង្ការទុកទៅបើដោះខ្លួនរួចរាប់ជាអ្នកស្រួចដឹងគិតរាក់ជ្រៅក្នុងរាជលោកីសេចក្តីឥឡូវគិតឲ្យឃើញផ្លូវនឹងទៅមុខទៀតរីត្រង់ឯខ្លៅគេថយចេញទៅរោគស៊ីចង្អៀតគិតគូម្តេចម្តាប្រវាបែបៀតពឹងអ្នកកន្តៀតដោយខ្លួនកាលណាហេតុតែខ្លួនឯងចេះគិតតាក់តែងឲ្យគ្រប់ប្រការទាំងលេខទាំងក្បាច់ស្រេចនៅអាត្មាឯងឲ្យអស់ការគិតគូសពផ្សាយសូមអរគុណចំពោះការតាមដានស្ដាប់ច្បាប់អរិយសទ្ធាបទកកតិខ្ញុំបាទឋានតារាសូមទូរលកំហុសឆ្គងនៅការបញ្ចេញពាក្យពេចន៍និងលើកដាក់សំឡេងសូមអរគុណ។